អញ្ចឹងបងប្អូនបានឃើញហើយថ្ងៃនេះគឺថ្ងៃទី3ហើយហើយសំណើមរបស់វានេះគឺ 72% គឺសំណើមហ្នឹងថេហ្មងទាំងថ្ងៃទាំងយប់គឺថេតែម្ដង 72% ហើយ 72% នេះក៏វាល្មមដែរ 75% ក៏ល្មមដែរគឺសំណើមរបស់វារត់សឹករត់ម្ដង 70% ទាំងថ្ងៃទាំងយប់ហើយកម្ដៅរបស់វាគឺប្រែប្រួលតិចបំផុតគឺ 37.5 ហ្នឹងគឺថេតែម្ដងមានន័យថាវាដើរបាន3ថ្ងៃអញ្ចឹងដើរបាន3ថ្ងៃគឺដល់ពេលដែលបងប្អូនត្រូវថែមទឹកហើយទឹកដែលត្រូវថែមគឺម្ដងបីតាល់នេះយើងដាក់ម្ដងបីតាល់នេះគឺទៅបាន3ថ្ងៃទៀតហើយអញ្ចឹងខ្ញុំនឹងប្រៀនបងប្អូនចាក់ទឹកអញ្ចឹងយើងត្រូវថែមទឹកទាំងអស់គ្នាយើងបើកចឹងមកហើយបន្ទាប់មកយើងប្រហើបវាទៅបងប្អូនឃើញទឹកនេះគឺស្រកអស់លីងនេះគឺសឹងតែអត់មានប៉ុន្តែវានៅមានសំណើមវាស្រកទឹកមែនប៉ុន្តែវាមានសំណើមពីព្រោះនៅដិតជាប់ឡើយនេះទឹកអញ្ចឹងដើម្បីចាក់ទឹកចូលនេះគឺទឹកប៉ុណ្ណឹងហើយបន្ទាប់មកយើងចាក់អត់ទឹកនោះវានឹងរត់ទៅក្រោយខ្លួនឯងគឺយើងធ្វើតែប៉ុណ្្នឹងឯងនេះគឺអស់ហើយហើយយើងដាក់វាទៅវិញទៅបាទអញ្ចឹងវាដំណើរការធម្មតាមកវិញឯងអញ្ចឹងនេះរបៀបយើងចាក់ទឹកគឺយើងត្រូវចាក់ទឹក3ថ្ងៃម្ដង3ថ្ងៃម្ដងដើម្បីកុំឲ្យវាដាច់សំណើមតាន់តែអញ្ចឹងអត្រាញាស់ឬក៏ភាគរយញាស់ហ្នឹងគឺវាថយតាមហ្នឹងបើបងប្អូនត្រូវការទិញអីវ៉ាន់សម្រាប់ដំឡើងទូភ្នោះឬក៏ចង់ជាវនៅទូភ្នោះស្រាប់ស្រាប់បងប្អូនអាចទំនាក់ទំនងជាមួយនឹងក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ016 321 421បាទអរគុណ